大家好，欢迎大家来到我们的课文ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មេរៀនរបស់ពួកយើងទៀតណាតថ្ងៃនេះយើងចូលមកមេរៀនបន្តទៀតហើយអញ្ចឹងសម្រាប់មេរៀននីមួយៗដូចខ្ញុំនិយាយចឹងយើងរៀនទាំងអស់មិនថាពាក្យការងាររោងចក្រកាសណូធនាគារទីផ្សារការនិយាយទូទៅគឺយើងរៀនទាំងអស់ប៉ុន្តែគ្រូអត់ឲ្យបងប្អូនស្មុគស្មាញអត់ឲ្យបងប្អូនមានអារម្មណ៍ថាពិបាកមានអារម្មណ៍ថាហត់មានអារម្មណ៍ថាអញ្ញាញ៉ៃទេគឺរៀនឡៃណាដែលគិតថាងាយស្រួលចាប់ងាយស្រួលដើរដើរដូចកម្មចរាដើរដូចយើងឡើងកម្មចរាមួយជំហានមួយជំហានអញ្ចឹងម្ដងមួយជំហានម្ដងមួយជំហានម្ដងមួយកម្មម្ដងមួយកម្មកាន់តែដើរកាន់តែឡើងគឺកាន់តែខ្ពស់អញ្ចឹងគឺការរៀនរបស់ខ្ញុំគឺខ្ញុំដូចថាយើងមានបទពិសោធន៍រាប់រៀនខ្លួនឯងធ្លាប់ធ្វើការហើយនឹងបង្រៀនសិស្សជាច្រើនអ្នកមកហើយយើងបង្រៀនបែបម៉េចធ្វើបែបម៉េចឲ្យពួកគាត់មានអារម្មណ៍ថាងាយស្រួលរៀនរៀនឆាប់ចាប់ឆាប់បានអញ្ចឹងមកខំប្រឹងរៀនតាមការខ្ញុំបញ្យល់ណែនាំមកខំប្រឹងរៀនអានរៀនសរសេររៀនទិញរៀននិយាយរៀនស្ដាប់រៀនបកប្រែរៀនបង្កើតប្រយោគជាពិសេសគឺរៀនបង្កើតប្រយោគមកដឹងហ៎បើកាលណាយើងរៀនសន្ទនាចេះតែមកក្នុងសភៅហ្នឹងឯងតែបើមិនយើងរៀនបង្កើតប្រយោគគឺបានច្រើនកន្លែងច្រើនរឿងរ៉ាវគ្រប់ទីកន្លែងគ្រប់កលៈទេសៈគ្រប់រឿងរ៉ាវគ្រប់ការងារអញ្ចឹងអនាគតយើងចង់ធ្វើការកន្លែងណាសម្ភារកន្លែងណាក៏យើងងាយស្រួលក្នុងការធ្វើដែរព្រោះយើងធ្លាប់រៀនធ្លាប់បង្កើតប្រយោគធ្លាប់ដឹងធ្លាប់ឮពាក្យហ្នឹងតែបើយើងរៀនតែក្នុងសភៅបិទទៅផ្ទះក្នុងសភៅបិទទៅផ្ទះយើងអត់ខ្វល់អីទាំងអស់យើងដឹងតែក្នុងសភៅដឹងរៀនតាមសភៅអញ្ចឹងពេលយើងចេញធ្វើការងារសម្ភារការងារក៏យើងរៀងតឹងដែរហ្មងចាអញ្ចឹងសម្រាប់ថ្ងៃនេះគឺចូលមានថ្មីបើយើងមុននឹងចូលមានថ្មីយើងត្រូវរំលឹកមេរៀនចាស់ត្រូវស្គាល់មេរៀនចាស់ត្រូវច្បាស់មេរៀនចាស់សិនកុំបាច់ទៅដើរទាំងដែលលឿនបង្ខំហើយដើរញ៉ៃញ៉ៃត្រូវដើរមួយមួយមួយតែច្បាស់ច្បាស់ចាអញ្ចឹងដើម្បីអានភាសាចិនចេញយើងត្រូវយកជនជាតិចិនបូកជាមួយនឹងស្រៈចិនដូចមើលពាក្យនោះស្ថិតនៅក្នុងសំឡេងមួយណាអានពាក្យនោះទៅជាសំឡេងមួយនោះក្នុងភាសាចិនមាន4សំឡេងសំឡេងទី1ជនជាតិបុកស្រៈអានស្មាហើយស្រាលសំឡេងទី2ជនជាតិបុកស្រៈអានស្រាបងអូសវែងសំឡេងទី3ជនជាតិបុកស្រៈអានទម្លាក់សំឡេងឬបងអូសវែងបន្តិចសំឡេងទី4ជនជាតិបុកស្រៈអានសង្កត់ធ្ងន់ឬក៏ខ្លាំងខ្លាំងជនជាតិពេញតួនៃភាសាចិនមានចំនួន16ពាក្យណាអក្សរណាដែលពេញតួទាំង16ហើយគេមិនមានបូកបញ្ចូលស្រៈផ្សេងឬជនជាតិផ្សេងឡើយមើលពេញតួនោះស្ថិតនៅក្នុងសំឡេងមួយណាអានពេញតួនោះគឺជាសំឡេងមួយនោះដើម្បីសរសេរអក្សរចិនបានយើងត្រូវសរសេរពីឆ្វេងទៅស្ដាំពីក្នុងទៅក្រៅពីលើចុះក្រោមនិយាយមួយណាក៏បានដែរពីលើចុះក្រោមពីឆ្វេងទៅស្ដាំពីក្នុងទៅក្រៅក៏បានដែរឲ្យថាពីលើចុះក្រោមពីឆ្វេងទៅស្ដាំពីក្នុងចេញក្រៅដើម្បីចេះសរសេរអក្សរចិនពាក្យដែលរួចយើងត្រូវយកទៅផ្ទះវិញរៀនរំលឹកក្នុងមួយពាក្យសរសេរយ៉ាងតិចមួយសន្លឹកសភៅទៅពីរសន្លឹកសភៅឲ្យយើងចងចាំទៅចេះសរសេរអក្សរចិនដើម្បីសរសេរអក្សរចិនដើម្បីចេះរៀនដើម្បីឲ្យចងចាំដៃយើងសរសេរពាក្យដែលយើងរៀនរួចដើម្បីចងចាំដៃយើងសរសេរមាត់យើងទិញដៃយើងសរសេរមាត់យើងទិញហើយដើម្បីយើងកាន់តែក្លាហានយើងទៅទិញចាំឲ្យបិទសភៅថតវីដេអូឲ្យគ្រូមើលនិងឲ្យគ្រូកែតម្រូវយើងថាយើងអានខុសឬអានត្រូវមកទិញអាហ្នឹងរាល់ថ្ងៃឲ្យប្រឹងឲ្យខ្លាំងជាមួយនឹងជួយអ្នកជាមួយនឹងស្រាក់ដូចខ្ញុំតែងតែនិយាយដដែលអញ្ចឹងបើសិនកាលណាយើងធ្វើផ្ទះដំបូងគឺយើងចាក់គ្រឹះគ្រឹងមាំផ្ទះហ្នឹងគឺធ្វើបានកាន់តែធំមនុស្សនៅបានកាន់តែច្រើនរៀនភាសាអីក៏ដោយដំបូងគឺយើងត្រូវច្បាស់ទៅលើមូលដ្ឋានគ្រឹះឲ្យអស់ឲ្យឆ្អិនអស់សិនអញ្ចឹងងាយស្រួលក្នុងការរៀនអាពាក្យផ្សេងៗក៏ស្រួលដែរហើយភាសាចិនបើយើងមានមេកន្លែងធ្វើការរៀននិយាយមួយគាត់ទៅកុំខ្លាចកុំខ្វះកុំអៀនកុំខ្លាចខ្លួនឯងនិយាយខុសនិយាយត្រូវខុសគាត់មានសោយយើងមានជួយប្រាំអញ្ចឹងកុំខ្លាចកុំខ្វះកុំអៀនត្រូវតែក្លាហានរៀនហើយបើមិនរំលឹករៀនហើយបើមិនអនុវត្តស្មើនឹងមិនបានរៀនចាតោះចូលមេរៀនទាំងអស់គ្នាអញ្ចឹងនេះមកពីស្រៈបដូរធ្លាប់រៀនហើយណាមេរៀនចាស់ចាស់ស្រៈបដូរ U E I ស្រៈ W បដូរជា W E I អានថា W សលេងទី4ខ្លាំង W អានឲ្យទៅខ្យល់ W W ក៏បាន U ក៏បានដែរណា W ក៏បាន U ក៏បានដែរឲ្យទៅខ្យល់ W W ជនជាតិពេញតួជឺសលេងទី1ជឺទី2ជឺទី3ជឺទី4ខ្លាំងជឺពេលនេះសលេងទី4អានមកជឺ位置位置位置គឺទីតាំងចា位置ទីតាំង你位置在哪里តើទីតាំងរបស់អ្នកនៅឯណា我位置在这里ទីតាំងរបស់ខ្ញុំនៅទីនេះ你位置很远ទីតាំងរបស់អ្នកឆ្ងាយណាស់អញ្ចឹងអាពាក្យទីតាំងហាស្ថិតនៅណានៅណាអញ្ចឹងណា你工厂位置在哪里រោងចក្ររបស់អ្នកទីតាំងនៅឯណាអញ្ចឹងពាក្យថាទីតាំងគឺនិយាយថា位置位置ទីតាំងណាបន្តមកទៀតជួយអ្នកស៊ឺបូកស្រៈអាងស៊ឺអាងសាំងស្រី4ខ្លាំងសាំងជួយអ្នកមកបូកស្រៈអៀនមកអៀនមានស្រី4ខ្លាំងមានពាក្យហ្នឹងអានថាសាំងមានសាំងមានសាំងមានគឺខាងលើសាំងមានសាំងមានខាងលើជួយអ្នកស៊ីបូកស្រៈ A C S C ស្រី4ខ្លាំងសាក់ជួយអ្នកស៊ីបូកស្រៈ A C S C ស្រី4ខ្លាំងសាក់ជួយអ្នកមកមកអៀនមានស្រី4ខ្លាំងមានសាក់មានសាក់មានសាក់មាននៅខាងក្រៅពេលនោះមានអារម្មណ៍ដូចរៀនហើយរៀននោះពួកយើងខ្ញុំគ្រូដូចមានអារម្មណ៍ថាហើយតទៅទៀតបើហើយយកទៀតមកតាព្រោះឯណាគ្រូដាក់ឡើងច្រើនដែរចាជួយអ្នកកើបុកស្រៈអឹងកើអឹងកឹងកើអឹងកឹងស្រែងទី1កឹងទី2កឹងទី3កឹងទី4ខ្លាំងកឹងចាពាក្យនេះសត្វទី4អានមកកឹងនេះរៀនហើយហើយអានទៅស្រែងទី3មកហោកឹងហោកឹងហោចាពាក្យកឹងហោហ្នឹងគឺកាន់តែល្អឬក៏កាន់តែប្រសើរកឹងជួយអ្នកលើលើអ៊ីលីស្រែង4ខ្លាំងលីជួយអ្នកហឺហឺអាយហាយស្រែង4ខ្លាំងហៃហឺអាយហាយទី1ហាយទី2ហាយទី3ហាយទី4ខ្លាំងហៃពាក្យនេះសិនមកសលេងទី4យើងអានមកហៃអានបញ្ចូលគ្នាលីហៃលើអ៊ីលីស្រី4ខាងលីណាលីហៃ លអ៊ីលីសេទី1លីទី2លីទី3លីទី4ខ្លាំងលីលីហៃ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 គឺលីហៃតែឯងបកប្រែថាខ្លាំងពូកែខ្លាំងធ្វើអីមួយខ្លាំងធ្វើអីមួយពូកែឆ្នះអញ្ចឹងឥឡូវថាយើងធ្វើអីមួយពូកែខ្លាំងណាស់ល្អខ្លាំងណាស់ក៏បានដែរពូកែខ្លាំងណាស់ក៏បានដែរចាពាក្យលីហៃហ្នឹងអូពូកែមែនពូកែមែនតែក៏យើងអាចបកប្រែថាអស្ចារ្យដែរប៉ុន្តែបើយើងស្ដាប់និយាយចំពាក្យនៃអស្ចារ្យហ្នឹងវាដូចអស្ចារ្យចង់ចេះហោះអីណាណោះមិនបាច់តែអស្ចារ្យไปគ្រាន់ថាអូពូកែមែនគ្រាន់បើមែនខ្លាំងមែនប៉ុណ្ណឹងទៅបានហើយអាលីហៃហ្នឹងមិនបាច់តែអស្ចារ្យតែក៏វាបកថាអស្ចារ្យដែរណាយើងចង់និយាយថាអស្ចារ្យតែបើយើងបកក្នុងន័យអីមួយចាំភាសាម្នាក់ណាម្នាក់ថាអ្នកពូកែមែនអ្នកល្អមែនអ្នកខ្លាំងមែនយើងនេះហិតលីហៃអ្នកពូកែមែនអ្នកល្អមែនអ្នកខ្លាំងមែនបកចឹងទៅមិនបាច់តែអ្នកអស្ចារ្យមែនវាស្ដាប់ទៅដូចវាន័យខ្ពស់ពេកចង់ហោះហើយចឹងមិនបាច់ទេធម្មតាធម្មតាឲ្យតែន័យស្ដាប់បានទៅបានហើយចាចឹងឲ្យតែមានពាក្យកឹងនេះកឹងគឺកាន់តែណាកឹងហោកាន់តែល្អឬកាន់តែប្រសើរកឹងលីហៃកាន់តែខ្លាំងឬកាន់តែពូកែលីហៃលីហៃហ្នឹងខ្លាំងក៏បានពូកែក៏បានអស្ចារ្យក៏បានដែរលីហៃនេះពាក្យកឹងណាកឹងខ្វៃកាន់តែលឿនកឹងម៉ាន់កាន់តែយឺតយៈជាយៈហួយកាន់តែរៀនកាន់តែចេះអាហ្នឹងយៈហ្នឹងយើងរៀនពេលក្រោយឥឡូវយើងរៀនពាក្យកឹងហ្នឹងសិនកឹងនេះទៀតកឹងធីងជ្រូកាន់តែច្បាស់លាស់កឹងនេះទៀតចេះតែយើងណាកងជក់កឹងហៅការងារកាន់តែល្អជាកឹងហៅរៀនកាន់តែល្អកឹងអីកឹងទៅឲ្យតែកឹងគឺកាន់តែណាចាអញ្ចឹងមេរៀននេះគឺមានប៉ុណ្ណឹងអាម្ដងទៀតវេជឺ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 ទីតាំងសាំងមាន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 ខាងលើសាក់មាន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 ខាងក្រោមមេរៀននៅទំព័រទី48ទំព័រទី48អង្គមានសភៅបើកមកសាក់មានសាក់មានសាក់មានខាងក្រោមកឹងហោកឹងហោកឹងហោកាន់តែល្អកាន់តែប្រសើរកឹងលីហៃកឹងលីហៃកឹងលីហៃកាន់តែខ្លាំងកាន់តែពូកែអាម្ដងទៀតលសឺអានម្ដងពួកយើងអាន3ដងវេជឺយើងអានមកវេជឺវេជឺវេជឺទីតាំងសាំងមាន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 ខាងលើសាក់មាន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 ខាងក្រោមកឹងហោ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 កាន់តែល្អកាន់តែប្រសើរកឹងលីហៃកឹងលីហៃកាន់តែខ្លាំងកាន់តែពូកែតោះមកកន្លែងនេះបន្តិចបងមើលកន្លែងបញ្ជាក់កន្លែងនេះបន្តិចលសឺបញ្ជាក់ឲ្យពួកយើងបន្តិចណាកន្លែងនេះដែរពាក់ព័ន្ធជាមួយនឹងកន្លែងនេះហាលសឺបង្កើតប្រយោគមិនទៅលសឺបកខ្មែរមិនទៅខ្ញុំអត់សូវចេះបង្កើតសូវចេះបកបង្កើតដូចតែខ្មែរហ្នឹងបងនេះតើអ្នកនិយាយទៅបើបង្កើតដូចខ្មែរទេអ្នកនិយាយត្រូវហើយអញ្ចឹងខ្មែរយើងអ្នកនិយាយត្រូវហើយខ្ញុំដាក់មកខ្មែរសេខ្មែរអ្នកនិយាយត្រូវហើយខ្ញុំកាត់ជាប្រយោគចិនមកអ្នកអានហ្មងនេះហ៎និយាយគេชัวត្រូវគេទួយហើយគេលើអញ្ចឹងបង្កើតបែបហ្នឹងអ្នកនិយាយត្រូវហើយនេះชัวទួយលើនេះពាក្យសរៀនហើយណានេះชัวទួយលើពាក្យរៀនហើយសៀនដាក់ភិញអីហ៎បន្តទៀតបង្កើតប្រយោគធម្មតាដែរនាងកំពុងមើលអ្វីហ៎នាងកំពុងមើលអ្វីខ្មែរយើងណានាងកំពុងមើលអ្វីនាងកំពុងមើលអ្វីខ្មែរយើងបង្កើតធម្មតាមើលហ៎ចិនដាក់មកនាងគឺថាកំពុងគឺចៃមើលគឺខាន់អ្វីស្អីគេគឺសិនមកបង្កើតដូចគ្នានាងកំពុងធ្វើអ្វីអានាងកំពុងមើលអ្វីនេះចៃខាន់សិនមើនេះចៃខាន់សិនមើដូចតែគ្នាទេឃើញទេអញ្ចឹងការបង្កើតប្រយោគខ្មែរមិនគឺចិនបែបហ្នឹងពាក្យធម្មតាទូទៅតែពាក្យណាដែលមានពាក្យតើពាក្យណាដែលមានពាក្យហិនគឺរៀងខុសគ្នាបន្តិចតើគ្រូបញ្យល់ហើយហើយអូតើកងឆាងឲ្យតែមានពាក្យតើតើនោះសម្រាប់បញ្ជាក់នៅខាងក្រោយនេះបកពីនៅខាងក្រោយមុនអញ្ចឹងអូតើកងឆាងបកពីកងឆាងមុនក្រោយតើនេះអញ្ចឹងកងឆាងគឺជាអីគេកងឆាងគឺជាអីគេបងកងឆាងគឺជាអីកងឆាងគឺជារោងចក្រអញ្ចឹងអូតើកងឆាងរោងចក្ររបស់ខ្ញុំដល់ដាក់អូតើឡៅស៊ឺអ្នកគ្រូរបស់ខ្ញុំអញ្ចឹងពាក្យតើហើយនឹងពាក្យហិនឲ្យតែមានប្រយោគណាឃ្លាណាដែលមានតើនិងហិនគឺយើងត្រូវបកពីក្រោយហិននឹងបកពីក្រោយតើហើយនឹងក្រោយហិនមកដូចពាក្យនេះវ៉ាតើកងឆាងអញ្ចឹងក្រោយតើគឺជាកងឆាងឃើញដាក់កងឆាងមុនហ៎រោងចក្ររបស់ខ្ញុំហ៎ហិនហោអញ្ចឹងគេថាកន្លែងនេះដូចតើដែរទេកន្លែងណាមានពាក្យណាឃ្លាណាដែលមានហិនគឺត្រូវបកពីក្រោយហិនមកបកពីក្រោយហិនហ្នឹងគឺហោឃើញទេហោហ្នឹងគឺគេគឺល្អនេះឃើញទេល្អណាស់ហិនហោល្អណាស់ហ៎នេះហិនទៀតហិនខ្វៃអញ្ចឹងបកពីក្រោយដូចគ្នាបកពីក្រោយហិនដូចគ្នាក្រោយហិនគឺជាខ្វៃខ្វៃប្រភេទថាលឿនលឿនណាស់អញ្ចឹងហិនហោល្អណាស់ហិនខ្វៃលឿនណាស់ហិនអីទៀតហិនលីហៃពូកែណាស់ហិនភេវលាំងស្អាតណាស់ឃើញទេពាក្យហិននៅមុខតែយើងបកពីពាក្យក្រោយហិនមកមុនដូចពាក្យតើអញ្ចឹងពាក្យតើនៅមុខតែយើងបកពីក្រោយតើមកមុនអញ្ចឹងឲ្យតែឃ្លាណាប្រយោគណាដែលមានតើនិងមានហិនគឺបក ពីក្រោយតើនិងក្រោយហិនមកប៉ុន្តែបើប្រយោគធម្មតាធម្មតាដែលគ្មានតើគ្មានហិនគឺដូចតែខ្មែរយើងទេបងបងដូចតែខ្មែរយើងទេអត់ស្មុគស្មាញណាតាអានទាំងអស់គ្នានេះសួរទួយលើអ្នកនិយាយត្រូវហើយថាចៃខាន់សិនមកនាងកំពុងមើលអ្វីវត្តគង់ឆាងរោងចក្ររបស់ខ្ញុំហិនហោល្អណាស់ហិនខ្វៃលឿនណាស់ម្ដងចៃទូយពៀនសូមអានម្ដងទៀតចៃទូអ៊ីសឹកបានសូមអានម្ដងទៀតឬក៏មកលើកទៀត你说对了你说对了他在看什么他在看什么我的工厂我的工厂很好很好很好很快很快很快ចាអញ្ចឹងមេរៀននេះគឺមានតែប៉ុណ្្នឹងឯងបងគាត់នេះចង់បញ្ជាក់ថាតើហើយនឹងហិនពាក្យណាដែលឃ្លាណាប្រយោគណាដែលមានតើនឹងហិនគឺត្រូវបកពីក្រោយតើនឹងក្រោយហិនមកមុនបើក្រៅពីហ្នឹងអត់មានតើអត់មានហិនបកដូចខ្មែរធម្មតាសេដូចខ្មែរធម្មតាហ្នឹងហីពាក្យណាបកពាក្យហ្នឹងទៅដាក់ពាក្យណាពាក្យហ្នឹងទៅចាអញ្ចឹងមេរៀននេះគឺមានតែប៉ុណ្្នេះបងខំប្រឹងរៀនទាំងអស់គ្នាណាបងណាបើសិនកាលណាយើងប្រឹងអនឡាញក៏ដោយចេះប្រកបហើយបើបងមិនប្រឹងទោះមករៀនផ្ទាល់ក៏អត់ចេះដែរខ្ញុំនិយាយមែនអញ្ចឹងបងខំឲ្យខ្លាំងប្រឹងឲ្យខ្លាំងបើនិយាយថារវល់ណូណាក៏រវល់ដែរតែមនុស្សស្រីដូចបកែមនុស្សប្រុសដែលឆ្លាតមនុស្សប្រុសដែលបកែមនុស្សស្រីដែលបកែមនុស្សប្រុសដែលឆ្លាតមនុស្សស្រីដែលឆ្លាតគឺរវល់ប៉ុណ្ណាក៏នៅតែអាចឆ្លៀតរកចំណេះបន្ថែមគឺមានន័យថាបង្កើនចំណេះដើម្បីបង្កើនចំណូលស្វែងរកចំណេះដើម្បីបន្ថែមចំណូលចាស្វែងរកចំណេះដើម្បីបន្ថែមចំណូលបើសិនកាលណាយើងគ្មានចំណេះបន្ថែមទេក៏បង្អាចបង្កើនចំណូលដែរចាអញ្ចឹងតើយើងបន្ថែមចំណេះទើបបង្កើនចំណូលបានសង្ឃឹមតែបងបងនឹងយល់អត្ថន័យហ្នឹងហើយខំប្រឹងឲ្យខ្លាំងកុំប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃតែត្រូវប្រៀបធៀបខ្លួនឯងពីឥឡូវនេះនិងខ្លួនឯងពីមុនជំរាបលាបង